ពីខាងប្រទេសអូស្ត្រាលីគឺជាបាតុភូតរន្ទះបាញ់ដែលត្រូវបានគេថតបានដោយចៃដន្យចាបាតុភូតរន្ទះបាញ់កន្លងមកគឺថតហ្នឹងគឺតែថាมันងាយនឹងថតបានរូបភាពវីដេអូហ្នឹងណាថតបានរូបភាព fake រូបភាព fake ហើយជាពិសេសគឺភាគច្រើនគឺបាតុភូតនេះកើតឡើងតាមផ្លែតទេក៏ប៉ុន្តែនេះគឺជាវីដេអូដែលបង្ហាញឲ្យឃើញពីបាតុភូតរន្ទះបាញ់ដែលកំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងរូបភាពវីដេអូនេះគឺនៅតាមបណ្ដាញទំនាក់ទំនងសង្គមបានបង្ហោះរួមជាមួយនឹង YouTube ក៏បានបង្ហោះដែរគឺមានជើងកាមេរ៉ាហ្នឹងគឺត្រៀមចាំថតតែម្ដងហាក់បើដូចជាដឹងថារន្ទះបាញ់ហ្នឹងមកដល់ចំណុចហ្នឹងចា៎ក៏ដូចជាទាយដឹងមុនណាហើយមើលទៅរូបភាពដែលលោកអ្នកអាចទស្សនាចាគឺសាហាវមែនទែនចាបាញ់មកចេញភ្លើងតែម្ដងចាហើយនេះគឺជារូបភាពរន្ទះបាញ់ដែលថតដោយស្ត្រីម្នាក់ដោយចៃដន្យខណៈពេលគាត់កំពុងតែថតទេសភាពវាលស្រែចានៅតំបន់ Darwin ប្រទេសអូស្ត្រាលីស្ត្រីរូបនេះគឺគាត់បានឲ្យដឹងផងដែរថារន្ទះនេះគឺវាជាផ្នែកមួយនៃចំហាយខ្ចប់ជុះហើយវាបានបាញ់ចំកន្លែងដែលមានចម្ងាយប្រមាណជា200ទៅ250ម៉ែត្រពីគាត់ប៉ុណ្ណោះហើយមនុស្សជាច្រើនដែលបានចូលមើលទស្សនាវីដេអូនេះនៅក្នុង YouTube បានបញ្ចេញយោបល់ថាវាជាសំណាងល្អណាស់ដែលរន្ទះនេះគឺមិនបាញ់ចំស្ត្រីរូបនេះហើយវីដេអូមួយនេះផងដែរគឺក៏ជាផ្នែកមួយដែលជួយក្រានរំលឹកទៅដល់មនុស្សគ្រប់រូបដែលនឹកឃើញពីគ្រោះថ្នាក់បណ្ដាលមកពីរន្ទះបាញ់ជាពិសេសគឺនៅពេលដែលអាកាសធាតុប្រែប្រួលនៅកំពុងនៅវាលស្រែអញ្ចឹងចេញហើយដោយសារតែមិនថានេះគឺជារឿងមួយដែលកើតឡើងខាងអូស្ត្រាលីមិនថាខាងប្រទេសកម្ពុជាយើងទេដូចគ្នាលោកពមរារយៈពេលក្រោយនេះដូចយើងតែងតែជំរាបជូនគឺមានតួលេខពាក់ព័ន្ធទៅនឹងអ្នកបាត់បង់ជីវិតដោយសាររន្ទះបាញ់នេះច្រើនអាកាសធាតុមានការប្រែប្រួលអញ្ចឹងនេះក៏ជាផ្នែកមួយដែលត្រូវតែមានការប្រយ័ត្នប្រយែងដែរសម្រាប់ប្រជាជនក្នុងប្រទេសរបស់យើងតែរឿងនេះកើតឡើងខាងអូស្ត្រាលីហើយវីដេអូនេះទទួលបានការចាប់អារម្មណ៍ច្រើនមែនទែនហើយក៏ឡងមកយើងឃើញថារន្ទះបាញ់រហូតដល់មានអ្នកខ្លះបាត់បង់ជីវិតបង្កខូចខាតលំនៅឋានជាច្រើនយើងឃើញថាកម្លាំងនៅរន្ទះនេះគឺខ្លាំងមែនទែននៅក្នុងរូបភាពនេះគឺដូចជាចេញជាភ្លើងទៀតចា៎